សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Sun Spiker ម្ដងទៀតហើយហើយថ្ងៃនេះខ្ញុំចេញវីដេអូពីវិធីសាស្ត្រដើម្បីសន្សំក្របបាល់ឲ្យបានច្រើនអញ្ចឹងណាតើឥឡូវជំហានទី1របស់យើងទៅលេងវគ្គ Tournament យើងលេងឲ្យឈ្នះជាប់គ្នាចំនួន3ដងទៅគឺវាលោតសញ្ញាពានឲ្យគឺវាបានហើយយើងមើលកន្លែងខាងលើកន្លែងរាំងអញ្ចឹងទៅគឺវាមានបាល់ឲ្យហើយតែនេះខ្ញុំលេងហើយគឺវាអត់មានទៀតទេអញ្ចឹងព្រឹកឡើងវានឹងមានហើយពេលម៉ោង7ហើយចំណុចមួយទៀតគឺយើងចូលទៅមើលពាណិជ្ជកម្មយើងមើលពាណិជ្ជកម្មឲ្យអស់ទៅគឺវាបានចំនួន40គ្រាប់បាល់ទៀតហើយដូចខ្ញុំអញ្ចឹងខ្ញុំមើលអស់ហើយមើលឲ្យតាមពីព្រឹកហើយវិធីសាស្ត្រមួយទៀតយើងទៅលេងវគ្គនោះវគ្គរុកតុងហ្នឹងយើងទៅលេងអាហ្នឹងដើម្បីយកសញ្ញាភ្លើងពណ៌ខៀវៗនោះលេងយកអាហ្នឹងទៅដើម្បីយកទៅចាប់កន្លែងយកទៅចាប់កលាករនេះកន្លែងហ្នឹងដើម្បីយកបាល់យកកលាករហើយយើងលក់ទៅបើគឺវាបានបាល់ដែរកន្លែងហ្នឹងពេលចាប់ទៅវាមានបានបាល់ផងបានកាក់ផងនេះយើងហើយមួយទៀតយើងទៅលេងវាអារ៉េណាយើងលេងយកទឹកភ្លើងនឹងដែរដើម្បីយកទៅចាប់កលាករដែរហើយវាអារ៉េណាហ្នឹងមួយអាទិត្យគឺគេឲ្យលេងយកម្ដងនេះយើងមួយសប្តាហ៍គេឲ្យលេងយកតែម្ដងទេហើយយើងយកអាហ្នឹងទៅចាប់កន្លែងម៉ាញ់ដែរហ្នឹងនេះយើងកន្លែងនេះកន្លែងភ្លើងខៀវហ្នឹងយកទៅចាប់កន្លែងហ្នឹងបានទៅពេលខ្លះគឺវាបានបាល់ពេលខ្លះគឺបានកាក់ដូចខ្ញុំថាអញ្ចឹងហើយចំណុចមួយទៀតគឺយើងទៅលេងទៅដោះ mission គេក្នុងហ្នឹងយើងដោះ mission ឲ្យគ្រប់ចំនួន1000 point ទៅគឺវាបានបាល់ចំនួន30ទៀតហើយយើងមើលតាមហ្នឹងទៅគេឲ្យយើងលេងវគ្គណាយើងចូលទៅលេងវគ្គហ្នឹងទៅគឺឲ្យធ្វើម៉េចឲ្យគ្រប់1000 point ហ្នឹងទៅគឺបានឲ្យ30បាល់ហ្នឹងវាអត់មានអីពិបាកទេវាស្រួលដែរទេវា easy យកហ្មងហើយនេះជាវិធីសាស្ត្រដែលខ្ញុំអនុវត្តប្រចាំថ្ងៃអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេនេះយើងជម្រាបលាហើយកុំភ្លេចជួយ like ហើយនិង subscribe channel របស់ខ្ញុំមួយផង